អស់ពីពងស្មោះអស់ពីថ្លើមប្រមាថតែបែរត្រូវឈឺចាប់ដោយស្លំទាំងជីវិតនៅមើលរំលងស្នេហ៍លែងមានអារម្មណ៍កង់ក្តៅព្យាយាមស៊ីជុំរើតែគ្មានផ្លូវដូចដើមប្រឹងពន់យល់ហេតុផលប្រឹងធ្វើល្អគ្រប់យ៉ាងក្តីស្រឡាញ់ធ្លាប់សាងព្រួយប្រែអង្គមកដូចគ្នាអត់កូនដូចមានរំថាមានម៉ាក់ពីមកចេះមិនងាយទេកូនតោះតើកូនភ្លោះបានមានមុខមាត់ដូចគ្នាហើយកូននឹងកុំគិតច្រើនពេកម៉ាក់ម៉ាក់មានតែមួយទេចាកូនចេះតែសួរតើពួកកូនចង់ដឹងកូនណាកុំគិតរឿងបងមនុស្សចាស់ច្រើនពេកយើងនៅក្មេងអញ្ចឹងយើងត្រូវខំរៀនហើយញ៉ាំបាយច្រើនច្រើនឆាប់ធំម៉ែណៃរឿងមនុស្សចាស់បាក់យល់ហ្នឹងដូចក្មេងផងប៉ាស្លាញ់ម៉ែអត់មិនបានមកសួរសំណួរនឹងអ្នកប៉ាបើប៉ាមិនស្លាញ់ម៉ែប៉ាមិននឹងមានកូនឆ្លាតនេះមកកេងក្បាយប៉ាណ៎ខើញអត់មនុស្សចាស់អត់ចូលចិត្តនិយាយចាំចាំទេស្លាញ់នឹងមិនស្លាញ់ក៏ឆ្លើយអត់បានកូនអត់យល់ប៉ាយាយនេះកូននេះបកកាយផ្ចាញ់នេះនៅជាមួយម៉ាក់យូមុខក៏ដូចម៉ាក់ចរិតក៏ដូចម៉ាក់ទៀតនេះមកលើប៉ាសួរវិញកូនស្លាញ់ប៉ាប៉ាបើកូនអត់ស្លាញ់ប៉ាប៉ាមិនកូននិយាយច្រើនមួយប៉ាប៉ាអូខេឥឡូវកុំគិតរឿងអីច្រើនពេកយើងនៅក្នុងក្មេងអញ្ចឹងណារឿងមនុស្សចាស់យើងកុំគិតយើងត្រូវតែខំរៀនស្អែកនឹងប៉ាប៉ាជូនកូនទៅសាលាណាកូនពីជើងកូនទៅត្រូវនៅអីនោះខ្ញុំប្រាប់ប៉ាថាស្នាមនេះស្នាមកូនគូលេងបាទប្រាប់ប៉ាថាស្នាមនេះម៉ាក់វៃគាត់ច្បាស់ជាខឹងម៉ាក់ឆ្លុះគ្នាដោយសារខ្ញុំជាមខាននេះទោះជាម៉ាក់ជប់ស្លាញ់ខ្ញុំតែក៏មិនអាចឲ្យប៉ាជប់ស្លាញ់ម៉ាក់ដែរគឺកូនហាត់ម៉ោងកីឡាអត់ប្រយ័ត្នហត់ឌូនឹងប៉ាបានជាស្នាមជន់ជើងនឹងប៉ាហើយក៏ប្រមអីណាក៏អត់ឈឺផងឲ្យប៉ាសុំទោសណាដែលប៉ានបាននៅក្បែរកូនហើយមើលថែកូនឲ្យបានល្អតែប៉ាសន្យាថាចាប់ពីពេលនេះទៅប៉ានឹងមើលថែកូនឲ្យបានល្អណាពីមុនម៉ាក់ម៉ាក់ក៏ធ្លាប់និយាយដូចប៉ាដែរThank you.
គួរស្ដាយនេះដែលខ្ញុំមកពាក់ព័ន្ធជាមួយនឹងប្រភេទមនុស្សលេខឆ្នាំដូចមនុស្សឈួតដូចជាលោកឯងនេះក្រោះថ្ងៃនេះចាំមកសៀតគ្មានបានការអត់តែប្រយោជន៍ហើយខ្ញុំខំអាលុទិញឆ្នាំឆ្នាំលេខក៏អស់អស់ហើយមិនទៅលុយខ្ញុំទៀតចាំទុកថារាល់ថ្ងៃនេះខ្ញុំជារងចាក់ផលិតលុយលោករហូតអញ្ចឹងហ៎នេះចាំត្រូវណាស់ដាឲ្យឆ្នាំខ្ញុំប្រើតិចពេកបានជាខ្ញុំព្រមគ្រប់នឹងណាស់តែពេលនេះខ្ញុំលែងត្រូវការឆ្នាំអីអ្វីដែលខ្ញុំត្រូវការគឺខ្ញុំត្រូវការដាដាផងជាមួយខ្ញុំទៅណាមកលែងទៅនេះសមក្រុមនេះខ្ញុំពុំមានទេចាក់ពីពេលនេះតើជួយណាស់ឆ្ងាយឆ្ងាយពីតែកុំនៅក្បែរខ្ញុំខ្លាំងពេកកុំអាចគេសង្ស័យព្រោះថាពេលនេះលោកចំពោះម៉ែពេលណាដែលលោកនៅក្បែរខ្ញុំបែបនេះរហូតគេនឹងសង្ស័យមើលមកមិនសមភ្នែកទេចោះតាំងពីដំបូងមកមិនក៏ដើមខ្លាចអូថាតាំងពីដើមមកយើងធ្វើជាមួយគ្នាច្រើនដល់ហើយណាមិនដែលខ្លាចណាទេហើយដាក៏បានប្រាប់ខ្ញុំថាមានតាទេទើបអាចជួយខ្ញុំបានត្រូវអត់ចេះនិយាយពីអលត្រួតដែរខ្ញុំប្រាប់លោកម្ដងទៀតត្រូវចាំទុកផងតែថាពីពេលនេះតែមិនថាលោកមានរឿងអីចង់ធ្វើអីគិតអីជួបរឿងអីក៏ដោយក៏មិនពាក់ព័ន្ធជាមួយលោកខ្ញុំដែរខ្ញុំឆ្លាប់ប្រាប់លោកថាខ្ញុំជួយលោកប៉ុន្តែមិនមែនថាខ្ញុំជួយលោករហូតទេហើយចាំសេះអារឿងលើក្រៃអស់នេះខ្ញុំមិនអាចកំដោះលោកបានរហូតទេរឿងអស់នេះក៏មិនត្រូវស្ម័គ្រចិត្តពីខ្ញុំដែរនិយាយបែបនេះអត់ត្រូវទេណាស់កន្លងមកខ្ញុំធ្វើកាយដាច្រើនណាស់ស្រឡាញ់មើលថែដាសំបីទៅរឿងប្រពន្ធរបស់ខ្ញុំត្រូវដាយកចូលគុកក៏ខ្ញុំមិនដែលបន្ទោសដាដែរតាដាខ្ញុំធ្វើម៉េចទៅដាមើលឃើញខ្ញុំខ្លះម៉ែហូបប៉ុនលោកមកបន្តខ្ញុំអប៉ុនលោកវិញទេវាល្ងងល្ងីល្ងើផ្លើដល់ខ្លួនឯងលោកលឹងចង់បានទ្រព្យសម្បត្តិខ្លាំងពេករហូតដល់ចិត្តធំហ៊ានទៅសម្លាប់បែកខ្មែរខ្លួនឯងនេះជាកំហុសរបស់វាទេមិនពាក់ព័ន្ធជាមួយនឹងខ្ញុំទេណាហើយមួយទៀតទោះបីជាខ្ញុំមិនអស់ក្បាលបញ្ចុះគុកគុំទៅវើរបស់វានេះគុំទៅអស់ក្បាលបញ្ចុះគុកដែរចឹងហើយរឿងសក់ប្របបែបយ៉ាងខ្ញុំមិនដឹងមិនលឺមិនមែនជាផលរបស់ខ្ញុំទេយ៉ាងណាក៏ត្រូវការស៊ីសងគ្នាខ្លះដែរមិនដឹងទេយ៉ាងណានេះក៏ពួកយើងទាំងពីរជាស្បែកជើងគូនឹងគ្នាមិនអាចខ្វះគ្នាបានទេប៉ុនខ្ញុំលួចមានសហាយជាមួយនឹងបងប្រុសប្រការខ្លួនឯងនេះខ្ញុំគួរតែទៅប្តឹងអត់មក
ខ្ញុំជាសត្វកបីមែនទេនេះក៏ឡងមកខ្ញុំតែងតែគិតពីការប៉ັດតែនាងនាងធ្វើឲ្យខ្ញុំឈឺម្ដងហើយម្ដងទៀតពេលនេះខ្ញុំគិតពីការប៉ັດលែងបានទៀតហើយម៉ាកូនហត់ហើយម៉ាអើយនេះមកយមុននាងប្រែប្រួលច្រើនណាស់ម៉ាប្រែប្រួលរហូតដល់កូនលែងគិតថានាងជាឆោដាតែការប៉ັດសន្តានមនុស្សពិតជាកែមបានមែនម៉ានេះឲ្យខ្ញុំជឿគេយ៉ាងម៉េចទៀតថាម៉ាបើគេមកពពួកកាសគិតរបស់កូនឡើងវាបួអាយហើយកូនវិញនឹងអត់តើនាងតែមិនអាចដាច់ខាតពេលនេះកូនកាន់តែស្អប់នាងខ្លាំងទៅហើយមើលហើយបងប្រុសក៏ដូចគ្នាញុះសិតជាបងមកគៀបសង្កត់ប្អូននេះបើសិនជាថ្ងៃណាមួយគ្រួសារយើងបែកបាក់មកបន្តកូនអូនមកខ្លួនដឹងថាមកមិនចង់ឲ្យគ្រួសារយើងបែកបាក់ទេព្រោះយើងមានតែ3នាក់ដោយសារតែចង់រក្សាគេឈ្មោះក្រុមហ៊ុនគេឈ្មោះគ្រួសារទៅបានជាកូនទ្រមដល់ពេលនេះហើយមកជាកំឡុងចិត្តកូនដែលធ្វើឲ្យកូនទ្រមមកដល់ពេលនេះហើយកូននឹងទ្រមរហូតកូននឹងទ្រមដើម្បីឲ្យគ្រប់គ្នាបានដឹងពីកំហុសកូនដឹងកូនក៏មានចំណាយខុសដែរទៅជិញ្ចឹងឆោតដាប្រកាសចិត្តទៅទីនោះវិញហើយជុំនេះជាអត់ទេឆោតដាប្រហែលជាបន្លំខ្លួនគេពីខ្ញុំហើយនាងល្បិចច្រើនណាស់ចង់លេងហ្គេមអីលេងជាមួយយើងអស់មកយើងនឹងយកនាងត្រឡប់មកវិញឲ្យតល់តែបានបើជ្រុលជាធ្លាក់នៅរក់ហើយយើងត្រូវធ្លាក់ជាមួយគ្នាព្រោះពួកយើងនេះសន្យាគ្នារួចហើយបើសិនជារឿងដែលយើងគិតនោះជារឿងពិតនាងជាមនុស្សដែលមិនទូទទួលក្តីស្រឡាញ់ពីអ្នកណាទាំងអស់នាងបោកប្រាស់ក្តីស្រឡាញ់របស់ខ្ញុំខ្ញុំខកដែលស្រឡាញ់នាងតែសួរថាខ្ញុំបោកបង់នាងទេប្រកាសណាស់ខ្ញុំធ្វើមិនបានយើងត្រូវទៅជាមួយគ្នាអ
ចូលមកច្បាស់ហើយលោកប្រធានទាំងនេះគឺជារូបថតពិតៗដែលចាប់បានជាក់ស្ដែងដោយអ្នកស៊ើបអង្កេតរបស់យើងនៅកន្លែងលក់បាយឃើញថាលោកស្រីគាត់ពិតជាមានភាពស្និទ្ធស្នាលជាមួយនឹងបរិសុទ្ធជាងថតនឹងខ្លាំងមែនទែនហើយលោកស្រីទៅកន្លែងលក់បាយនឹងស្ទើរតែរៀងរាល់ថ្ងៃអញ្ចឹងតើបានជានាងមិនសិននៅផ្ទះសោះប្រុសម្នាក់នេះឈ្មោះយុនយើងក៏ធ្លាប់បានជួបគ្នាដែរតែគេថាត្រឹមតែជាមិត្តភក្តិទេបើមើលតាមកាយវិការនេះលើសពីមិត្តទេហើយដៃបានជិះអ្នកស្រីគាត់ទៅប្រទៀបខ្លួនជាមួយនឹងបុរសជាងថតលក់បាយម្នាក់នោះអញ្ចឹងណាគ្មានអីពិបាកចិត្តទេអ្នកស្រីផាត់លោកប្រធានហើយនឹងមានបានតាក់តងទៅជាងថតនឹងថាគាត់ធ្វើយ៉ាងម៉េចលោកប្រធានកុំបារម្ភគេធ្វើការជាមួយយើងរាប់ឆ្នាំហើយខ្ញុំធានាថាព័ត៌មាននេះនឹងអាចបែកធ្លាយបានទេតែថាលោកស្រីមិនគួរធ្វើបែបនឹងសោះនេះប្រកាសជាមានអីយល់ច្រឡំគ្នាឯងខ្ញុំថារឿងនេះអាចជារឿងតែមួយឬក៏ជារឿងពីរផ្សេងគ្នាខ្ញុំមិនយល់ទេតែនាងត្រូវធ្វើយ៉ាងណាបំបិតមាត់សារព័ត៌មាននិងបំបិតព័ត៌មានទាំងអស់ដែលជាប់ពាក់ព័ន្ធនឹងចောင်းចាំទៀតខ្ញុំដឹងត្រូវត្រូវទេបានណាគូជីគេពិតមែនហើយគ្រប់សំញញឹមគ្រប់សំកំបិតទាំងអស់ខ្ញុំទៅចាំនឹងគ្នាមានន័យថាមនុស្សស្រីនៅចំណត់ឡានទើបជាឈុតដាក់ប៉ិតប្រកបអញ្ចឹងផែនការដែលឈុតដល់ធ្លាប់គិតទៅជាម៉េចវិញឬមួយនាងចង់ចាំវិញទេខ្ញុំមិនត្រូវបង្ហាញខ្លួនឲ្យគេឃើញទេចំណែកឈុតដាទៅរស់នៅជាមួយគ្រួសារវិញមានន័យថាខ្ញុំពេញបោកឈុតដាឲ្យត្រូវអត់ខ្ញុំគិតហើយថានឹងមានថ្ងៃនេះនាងមិនដែលស្មោះត្រង់នឹងខ្ញុំទេតើសាណៃចាំបងបងមានរំថាអាប៉ាក់នៅខាងនោះដូចជាផ្លែផ្លែមិនដឹងលបលលបលគួរឲ្យសង្ស័យដល់នេះរឿងមួយក៏មានរឿងឯកកាត់ឡានទៅដឹងណៃជួយមើលបំផុសសុបោផងនេះបងមានរំថាអត់សូវទុកចិត្តទេអូយបងខ្ញុំតាមខ្ញុំគិតហ្នឹងមែនណាគេទេគឺអ្នកសែតហ្នឹងធម្មតាទេបងបងឯងក៏រៀននេះឆ្លាតដែរតែមកលងងអីរឿងចឹងចឹងបងណែប៉ុន្តែបងមានអារម្មណ៍ថាបងដូចជាប្រហែម្នាក់ប្រុសហ្នឹងប៉ុន្តែបកតតចាប់ច្បាស់ប៉ុន្តែបើសិនជាបងព្យាយាមនឹកឃើញតិចបងនឹងអាចចាប់ច្បាស់ប៉ុន្មានណែបងមានអារម្មណ៍ថាបងធ្លាប់ស្គាល់គេប៉ុន្មានខ្ញុំថាបងឯងគិតច្រើនពេកហ៎ធម្មតាឯងបងឯងជាតារាល្បីគេតែងតែលួចថតអញ្ចឹងឯងបងឯងកុំគិតច្រើនអីហើយណាមួយអាពេកាលហ្នឹងគេលួចថតបងឯងក៏ដឹងដែរថាគេលួចថតបងឯងម៉ែនេះតែថ្ងៃមុនគេលួចមើលពួកបងដែរហើយបងហើយនឹងយុទ្ធក៏គិតថារឿងធប់ណាពួកបងមានអារម្មណ៍ថាអាចនឹងអ្នកធប់លោកលេងធម្មតាទៅបងចុះចាប់អារម្មណ៍ហើយចុះណែមានព័ត៌មានអីកើតឡើងមែនបងតាមខ្ញុំគិតបងឯងលែងមានសុខភាពហើយត្បិតថាព័ត៌មានដែលថាមានម្នាក់ស្រីណានោះមកដោយបងឯងស្ងាត់ទៅវិញមែនប៉ុន្តែពេលដែលបងឯងចេញក្រៅទៅតាមសាធារណៈអីបងឯងត្រូវតែពាក់មកចិត្តខ្ញុំខ្លាចប្រពន្ធដើមគេមករស់រឿងបងឯងណាមួយបើបងឯងមានរឿងអីទៀតមកប្រកាសជាពិបាកចិត្តទៀតហើយអញ្ចឹងហ៎តែតើបងស្ដាប់ទៅណាបងមានអារម្មណ៍ថាប្អូនស្រីរបស់បងកំពុងតែបារម្ភពីបងទេដឹងហ៎បារម្ភមាត់រឹងបែបនេះបារម្ភពីបងមែនទេប៉ុន្តែសិនយ៉ាជាមួយនឹងបងសិនណាថាកំប្រាប់រឿងនេះតើឲ្យម៉ាក់ដឹងបងខ្លាចបារម្ភហើយយុទ្ធក៏ដូចគ្នាដែរណាអូយបងឯងកំភៃខ្ញុំមកអត់ប្រាប់ម៉ាក់ហើយក៏អត់ប្រាប់បងយុទ្ធដែរព្រោះអីខ្ញុំអត់ចង់ឃើញក្មួយខ្ញុំកើតមកកំព្រាមម្ដាយទេ
ហើយខ្ញុំក៏មិនចង់ថាជាបដាយរបស់ក្មួយខ្ញុំដែរព្រោះអីខ្ញុំអត់តន់ចាយភាពយូរអ្វីខ្ញុំអស់ផងប៉ុន្តែបងគិតថាពេលនេះបងអូនធំច្រើនហើយហើយក៏យល់រឿងច្រើនដែរប៉ុន្តែនិយាយអញ្ចឹងបងមិនដឹងថាពេលណាពុនដើមគេមករឿងបងទៀតទេប៉ុន្តែអ្វីដែលបងបានដឹងខ្លះពុនណាបើគេមិនសូវជាមនុស្សដែលមានមនុស្សចិត្តណាច្រើនទេតែយ៉ាងណាក៏ដោយបងត្រូវតែព្យាយាមធ្វើរឿងឲ្យល្អគ្រប់យ៉ាងព្រោះបងមិនចង់ឲ្យកូនរបស់បងកើតមកមានបញ្ហាទេអូយបងឈួតទេខ្ញុំនិយាយលេងតាក៏ប្រាអាពាក្យដែលខ្ញុំនិយាយមានហ្នឹងខ្ញុំខុសលងកុននិយាយហើយទៅខ្ញុំក៏យកមកនិយាយទៅវាមិនដែលមនុស្សណាមកធ្វើបាបមនុស្សល្អដូចបងឯងទេមនុស្សបងឯងណាសូម្បីតែគេមានរឿងគេប្តឹងប្តល់ក៏បងឯងមិនតបតគេវិញដែរហើយបើសិនជាគេខឹងឬក៏ធ្វើបាបបងឯងបងប្រាប់ខ្ញុំខ្ញុំមិននឹងការពារបងឯងហ្មងតែបងជឿលើការពារបងគិតថាពេលខ្លះមកពីបងហើយនឹងគេពាក់កម្មពារខ្ញុំជិតមុនអាចថាបងជាពាក់កម្មចាស់គេបិជិតមុនគាត់ថាបានដែរគេក៏ដូចគ្នាដែរប្រហែលជាបងហើយនឹងគេមានកម្មពារនឹងខ្ញុំជិតមុនហើយតដឹងសាធុសាធុតែខ្ញុំចង់ប្រាប់ឲ្យថារឿងណាដែលបោះចោលបានក៏បោះចោលទៅហើយបងឯងត្រូវតែរៀនទទួលស្គាល់ការពិតដូចខ្ញុំអញ្ចឹងខ្ញុំទទួលស្គាល់បងឯងថាបងឯងជាបងស្រីរបស់ខ្ញុំមែនត្បិតតែបងឯងកែមុខតែខ្ញុំនៅតែចាត់ទុកបងឯងជាបងស្រីអញ្ចឹងបងយកឲ្យតែឯងមកនិយាយទាំងអស់ហើយបងក៏ព្យាយាមធ្វើឲ្យគ្រប់យ៉ាងឲ្យវាល្អបំផុតណាតែបងចាំប្រាប់រឿងមួយពេលនេះបងមានអារម្មណ៍ថាបងមានក្តីសុខខ្លាំងនៅពេលដែលបងមានប្អូនស្រីដែលឆ្លាតហើយប្រកាយចេះគិតគូរបែបនេះអោះហើយមួយទៀតនេះបងនឹងប្រាប់ម៉ាក់ប្រាប់ថាចង់ឲ្យឯងទៅបន្តទៀតអុយបងនិយាយម៉េចនិយាយលេងបងអុយខ្ញុំសប្បាយចិត្តណាប៉ាត់ម៉េចនេះព្រោះថាគ្រូសាស្ត្រយើងក្រយើងតែទៅខំប្រឹងរៀនបន្តទៀតរៀនបានឆ្លាតឆ្លាតកាន់តែល្អខ្ញុំសប្បាយចិត្តណាបងកូនគេងអស់ហើយនៅឡើយតែពីរនាក់យើងយប់នេះគួរតែធ្វើអីឲ្យល្អទៅណោះគ្មានធ្វើអីទេមានតែគេងហ្នឹងឯងខ្ញុំត្រូវការគេងប៉ុន្តែតាំងតម៉ោង10ជាងហ្នឹងអូនអត់សុខអំតងងុយបងនៅកំដរអូនសិនមិនអស់មានបានទៅបណ្ដាប់ទីពោះនៅបើថាអត់តន់ទៅទេចាំស្អាតជំជុំជុំទៅពោះថាប្រហែលថ្ងៃនេះមើលទៅដូចជាបាតុកិច្ចពោះច្រើនដងហើយគឺអូនទៅបណ្ដាប់ហើយពេលក៏ប្រាប់ថាអូនអត់អីតែក៏ឲ្យអូនសុបាយបានឆើនហើយកុំឲ្យ stress ច្រើនពេកហើយក៏ញ៉ាំអីល្អល្អតែប៉ុណ្្នឹងប៉ុណ្្មែនទេប៉ាត់មែនទេបងធ្វើកំភៃមើកូនយើងណាម្នាក់ម្នាក់វារឹងក្បាលខ្លាំងណាស់មើលតារស្មីទៅអូនល្អដូចហោះបន្ទប់តាក់ប្រមាណដងហើយមិនតន់តាណាផងហ្នឹងនេះអ្នកម្រើប្រាប់ទៀតអីមែនទេបានជាចាំរឿងនឹងច្បាស់ខ្លាំងមែនចាគឺពួកគេថាអងដើម្បីមលកាចងចាំបងអូនតែអូនក៏នៅចាំខ្លះខ្លះក៏មិនបានចាំទៀតដែរ
อนนอสปิสเปอร์ลาวเตนี่มาหยกแบบนี้แกโรคเปียไอเดลออลอ้อใหญ่เป็นออจริงยังใหญ่เดลออลอ้อเตนี่ผู้อ้อคลาดค่ะก่อนยังไพ่เจ้าเรื่องลอยชิมข้าได้กระโดดจานไหมนี่ชิมกับบัตรการตันนี่กี้ใบจะตะเคยนักนุกบอกบ้านนี้ยังไงเรื่องนึงมีอะไรทำไปบ้างโอ้ยบ้องคอนตาลอยกับเป๊กกับปอกโต้ตายทำเหมือนแอนซ่านั่งไงออนท่าไปเดี๋ยวออนดอกห้อยออนนั่งกลับบ้องวิ่งปันตายมาแบบออนหรือบททัวร์การคลังไปเติบเพลิดเต้งออนยอลอยนั่งดำใบเติบบ่อติ่งได้มากระไรเตียนคือออนติ่งนักชั่วโกนเต้สังคมท่าบ้องนั่งมันประกันข้างหนึ่งออนที่นี้ชอบหายไปตั้งแต่ตอนจมูกเชียงเข้ารุ่มเนอะให้สนับสนุนนี่รอไงเตี้ยเนื้อกระไรลูกใบนึงไอ้ยังไม่นึงขยำไอ้ลุยเนียงใจเหมือนกระร้อนมันเนี่ยบ้านจะเทอร์ใบนี่ใส่จะหายบ้างเชียงทอรกมาเป็นแน่ที่แท้ขยำมาได้สกอตเต้นี่นี่บ้องกระทารกเรียงชมปนนี่ขย่มเตะต้องชิมวยหลังเชียงทอดรกสมบัติรับหนักลูกใบทำเหมือนนั่นนังเหม็นบ้องก็ทักขย่มดักลุนเอากระดดนังเหม็นขย่มเหมือนเอาเก็บปักคลอมพรากขย่มสบใบตันติกกำสังคมเนียงแต่มันสารพิษเนียงน่าจะกบฏขย่มได้นะการพนันจอดหน้าเป็นนี่มันบริสุทธิ์ด้วยจากการพนันจอดหน้าเด็กขย่มทรมบีมติតែខ្ញុំគួរតែទុកឲ្យកាយនាងណាស់អត់តែបើទោះបីជាទុកក៏នាងមិនចេះកាយដដែលបើមិនទេក៏កុំរីខ្លួនដែរខ្ញុំគ្រាន់តែគិតទេធ្វើអីក៏ដឹងខ្លួនឯងไปแต่ใบกาเต้แต่ยังเหมือนควาที่มีนไปห้างสำหรับยังที่โปรยังจะตัวไอจะระบอสินมันแม่นจะตัวร้องระบอกก็ปีโดยจีนนู้ที่กัดฉะพลังเวียเจ้าให้ไอ้แกใบงอบเต้พี่จับมาให ลูกใส่อ่ะบ่อัดพิซาเต้ขยมยกเชิงกลางสันนะยังไงตรามาเมื่อไทยลูกใส่ทอมจมหนูเก็บแบบนี้ฮาเต้กระตือพอได้หรือบ่อยเยอะปัจจิมินอำนาจเนี่ยน้าเนี่ยน้ากบกรุบเก่าคลายมันโดนจะเยอะตรำแต่เจี๊ยบแบบปนทอมันน้าทอมันน้ากับไปกับปอกมันเนี่ยขมิ้นเนี่ยน้ากรุบเก่าคลายยังซะแมนเตตอยก้มใหญ่จังไอ้เนี่ยนี่ยังขยอดเฮียนเต้นะนี่ได้ซาลุกเพราะมันตกชัดเนี่ยเลี้ยงเตี้ยเติบเอาไอ้ขยมมาเมื่อไทยเนี่ยใส่ให้กันกับโดยปีมลจังมาระยะนี้ฮะลูกใส่ทอมันดังจิการไอ้เต้เนี่ยนี่ยังกวาดโมไม้ชานเฮ้ยมันดังจะกวาดรายการไอ้เต้อันตรายไงได้เต้มาลองสมเปียกรุบจนถนัดแบบนี้ขาดอต้อยได้เต้มาเมื่อมันนุบปีกแกได้เมียนจะรักพอบ้านดูจะมาทำไมยังแบบนี้เฮ้ยกัดกัดเต้กรุบพนี้ขึ้นมาหนักแกจะจัดอันซะได้สมเปียได้แองกรุบกรุบพนี้แต่มาลองให้นะก้มใหญ่ช่างไอ้นั่นเนียงลูกใส่มันจังเต้นี่ลูกใส่คือจีนอเมียนโกนระบอกขยมนะบัสันเจลูกใส่ตรายกาไอขยมกระดมอ้อยกวาดตาแต่บ้านลูกใส่กาปีมนลูกใส่ใหญ่บ้านดาบ้านตัวกวาดสำได้มันใส่ปีรู้ฮะก็กวาดมันหนักกระอันจังนะกวาดใหญ่ไอกวาดเพื่อไอใหญ่แต่ตามชัดได้กวาดใหญ่แต่ปีกาปัดเต้นอันยังเห็นใส่เต้ยังกรอนตาหนักไอแต่เคยไอ้มาแบบบ้าฮอตเลยตรามมาเมื่อไทยมันโดนปีกาแบบนี้วิหักครั้งไหน
ែឯងអាចមកធ្វើការឲ្យយើងបានទេបានលំបាកគិតតាមសម្រួលទៅនេះហើយណ៎ហើយតែពេលដែលយើងបានលើកថាឯងឆ្លងក្រុមគ្រួសារខាងប្តីយើងបែបនេះយើងក៏សប្បាយចិត្តដែរយ៉ាងម៉េចយកបាយយកសម្លទៅខាងក្រៅវិញម៉ាក់ក្មេកយើងមិនពិសាមែនទេអឺលោកស្រីក៏អត់ពិសាទេអ្នកនាងនេះខ្ញុំចេញទៅក្រៅសិនទៅរកអីលោកស្រីពិសាថ្មីឃើញលោកស្រីពិសាបានណាអ្នកនាងមិនបាច់ទេពេលខ្លះមកពីម៉ាក់ក្មេកយើងមិនសើចជាជួយចិត្តមុខឯងតើបានជាគាត់បញ្ចុះពិសាបែបនេះទុកឲ្យយើងជាអ្នកបញ្ចុះម៉ាក់ក្មេកយើងដែលផ្ទាល់ដៃយើងធានាថាមិនឲ្យសោះអង្គសុបមិនតែមីក្រូអ្នកនាងដូចជាមិនសមទេណានេះគឺជាតួនាទីរបស់ខ្ញុំអត់អីទេណាអ្នកនាងនេះតើមិនក៏ពេលនេះឯងប្រហែលហ៊ានជំទាស់នឹងសម្ដីយើងមែនទេឬមួយក៏ឯងអាងប្តីរបស់យើងចាំលត់ដង្កានឯងបន្តិចបន្តួចហ្នឹងឯងក៏ហ៊ានសម្ដីធំជាមួយនឹងយើងអញ្ចឹងហ៎ហ៊ាននឹងខ្លាចយើងអញ្ចឹងហ៎នឹងតយាយ៉ាងម៉េចឬមួយក៏ឯងខ្លាចថាយើងនេះជាកូនប្រសាចក្តីថៃដែលចង់សម្លាប់ម្ដាយក្មេងខ្លួនឯងអញ្ចឹងហ៎បាត់ធោហើយនឹងតយយើងមិនមែនជាមនុស្សបែបហ្នឹងទេណាយើងគ្រាន់តែចង់បំពេញតួនាទីជាកូនប្រសាដែលល្អមើលថែម៉ែក្មេងតែប៉ុណ្្នឹងទេកំរាមអីនេះអាមកយើងមកនេះខ្ញុំអរគុណអ្នកនាងច្រើនណាស់ដែលអ្នកនាងបានមកមើលថែហើយយល់ចិត្តលោកស្រីដូចនេះប៉ុន្តែលោកប្រុសអត់នៅទេនេះបើសិនជាលោកប្រុសត្រឡប់មកវិញឃើញអ្នកនាងយកចិត្តទុកដាក់លោកស្រីបែបនេះណាលោកប្រុសពិតជាសប្បាយចិត្តជាមិនខានទេអ្នកនាងហើយនឹងមានភាពកក់ក្ដៅទៀតខ្ញុំចេញទៅក្រៅសិនណាអ្នកនាងជាចាយនេះងំរឿងដល់យើងខ្លាំងណាស់បាត់យើងរត់ថ្ងៃឲ្យប្តីយើងចេះស្អីយើងរហូតចាំមិនខន់សិបាយហ្នឹងប្របាក់ដាក់គេមិនចេះចឹងមកអីហ៎ប្របាក់ដាក់ទៅមិនចង់មកដាក់ទៅមិនយ៉ាងម៉េចចង់ងត់លឿនណាស់មែនទេឬមួយក៏ខ្លាចថាឃើញភាពជោគជ័យរបស់យើងមែនទេកុំសង្ឃឹមយើងមិនងាយឲ្យឯងងាប់ស្រួលស្រួលទេយើងនឹងឲ្យឯងងាប់យ៉ាងវិធានាបំផុតយើងឲ្យធ្វើឲ្យធ្វើហ្នឹងថាហើយចាំណាពេលដែលកូនឯងមកដល់ឯងត្រូវតែញញឹមញញឹមជានិច្ចហាក់ធ្វើមកងាប់ណាកុំធ្វើមុខងាប់ធ្វើម៉ាតាយើងយកឯងតបាញ់ចោលលឿនណាស្គាល់ទេញញឹមញញឹមកុំនាំទុកដាក់យើងដាច់ខាតណាបើមិនអញ្ចឹងទេនឹងឯងត្រូវធ្ងន់ជាងនេះជាមិនខានស៊ីបាយទៅហុយស៊ីបាយជាមួយនឹងយើងផងហ៎អញមិនស្គាល់យើងទេមែនទេបានឌឺហ៎អញកាន់តែឌឺយើងកាន់តែដាក់បាយឲ្យឯងស៊ីច្រើនឡើងស៊ីស៊ីទៅស៊ីណាហាមត់ហាមត់ហាមត់ទៅស៊ីស៊ីទៅបាក់កាន់នេះបានញ៉ាំបាយនឹងម៉ែ
Nhi cả đời anh biết được đấy không? Cứ ổn đăng tham mạng của ổn cho chất ổn thì tại ổn bà rong bị mẹ ổn xa mạng thầm mạng bạn ổn mơ mơ thai quạt mong chọc bài quạt bạp nâng tại mà nó xa tham mạng cũng rụt bài đã ổn cho nghe nì bọn nó xong xa chỉ mùi ổn tiết đấy khi nhau bạn bật tốt niên thì bởi thật khi nhau bạn đang rương chắp ta liền khuôn trên tôi nè tôi không chỉ nhẹ mơ mà bởi tham mạng còn mình bên cho đây nên bởi chọc bài quạt thế mình bài thơ thế cầm ai miệng bài nhà chừng nâng thiên chăm chăm ai tôi cho nẹ thơ vinh cứ mà bị ôn chẳng ai tầm nẹ tầm nón mạng khá mê câu mà xe ai viên là ổ đi bị môn bạn chị ôn chẳng mà mơ thai quần chân bạn ta bảo sân chị bông mình bên chân ôn mau tí ôn tôi bên cả bạn hai ôn cứ chụp thua ở đây tại ôn sự khâm thật ngày nào mùi mạng nói vô chân ôn qua đọc mạng đang thả hào bài đọc ôn thua tôi tự ơ cứ bước ở đây sẽ lành cứ rụp chẳng mơ thai chẳng cà phía sự mọt trọc nâng còn bật mềm nè mẹ nè mẹ ở khi em xong tố nè rò rương ra từng ớ đại dương tổ bi nè trọt bẹp bọn cho mùi nâng khí nha thua mình lo cho mùi nâng khí nha ta khi em chọc ai nè mạng đăng thay bê nè khi em thua sọc rục bẹp giang cứ bố ta khi em thua chân bị chất có rục xa lành anh nát chẳng mơ thai mạng giang hào sẽ cảm ơn khí tên nè mạng nè dân chụp sọc này tí tay hai bên đi khi em có miền con ai bắt đây đã bắt chân đo tập bình đi hai khi em có miền trai ở mạng đi kia đây bên đi mạng miền trai bình nhẹ hai năm mạng này mạng chụp sọc con thân năm mạng này hai mạng chắp chia chưa đọc bay mà mơ thai mơ lên cho mùi nắng cháy nữa mà nè khi em xa lạnh mẹ hai cậu ăn hết cứ bông khó trong phép bông thay mà bị ổn đang thả bông mà bị thua ca vinh thật ban chị ôn ổn ban phép bông thả ôn thử mơ thai mạng bạch ni công khăn đang ôn ấy nè mà bị ổn bởi đó mạng bê ta bởi bông mà đoàn hơi bông chui mơ thai mạng bởi to tiết tay ôn ta thua ca khăn khéo sân đây nè mẹ mình công bình phải xa bài cho ra anh chẳng mẹ cô ta phải xa bài thân đây đôi chọn đa bạm chẳng tự mẹ chắp chia bì chung ngư mẹ bà mẹ miền rừng ấy mẹ ách bạp con rước áo chi xin nhà con bà nè nên mẹ cũng rạc bán khá hai mình chú ý tới mẹ anh đang đa bán mẹ anh đang dạy bán con là người tin đi trong đó cũng là cho đời mẹ này mẹ chọc ra bài thế này mẹ chọc ra bài thế này
ខ្ញុំមិននេះត្រូវការយើងជួយដែរមិនបាច់ជួយនោះទេជួយតែដោះស្រាយបញ្ហាខ្លួនឯងឲ្យបានទៅមើលទៅមុខដូចជាមិនស្លាស់សោះហើយបងហើយឈប់ទៅអីហេខែប្រយ័ត្នទៅហេអូយដូចខ្លាំងណាស់ចឹងតើបានអាប្រធានអ្នកនេះមិនដឹងថានៅជាមួយអ្នកណាសុំបីតែប្រពន្ធខ្លួនឯងក៏មិនចាំដែរមកនៅជាមួយគូតដឹងយើងនឹងរាប់ឆ្នាំហើយខំញ៉ាំឲ្យបានច្រើនច្រើនបន្តិចដាក់បិទទួសមាជិកថ្មីពោលថាមយុទ្ធទេយើងក៏នឹងមានកំប្រប្រកាសហើយគ្រប់យ៉ាងនឹងនៅក្នុងកណ្ដាប់ដៃយើងតែម្នាក់គត់ក៏មិនតោះយើងនេះឡោកហីចាំប្រកែកដឹងតាឆោតដាស់មានពីនេះផែនការរបស់យើងនឹងត្រូវខ្ទេចអញ្ចឹងបានន័យថាអ្វីដែលយើងខំសាំងមកត្រូវស្មើសូន្យអញ្ចឹងនេះនេះស្នេហាខ្ញុំដូចរឿងនិទានគ្មានបានការជួបលើកណាមានតែការឈឺចាប់នឹងទឹកភ្នែតែអរគុណគេតែចូលខ្លួនមួយផ្លែការឈឺចាប់រៀលដាល់ដល់ស្អែកមិនតន់បាត់នៅតែឆ្ងល់គិតមិនយល់ជាកម្មឬអ្វីបណ្ដាលឲ្យចិត្តស្រឡាញ់គេសឹងស្លាប់ស្រឡាញ់គេមានតែពាក្យថាការឈឺចាប់គួរតែប្រាប់ថាស្រឡាញ់ខ្ញុំវិញទេចង់សួរថាពេលកន្លងផ្លប់ស្រឡាញ់ខ្ញុំទេឬទំពើអល់អគ្រប់ពេលសុខតែបោកប្រាស់ឯសុំខំតែផ្ដល់ឲ្យស្នាមញញឹមច្បាស់ច្បាស់សុំចម្លើយពិតប្រាកដជាស្នេហាឬវិញបើមិនស្រឡាញ់ក៏គួរតែប្រាប់ឲ្យដឹងមុនមិនរំខានមិនព្រមធ្វើជន់តែផ្ដល់សំពីតមិនបន្ទុំក៏មិនស្អប់ក៏លោកគ្រប់ស្គររួចជាស្រឡាញ់ខ្ញុំម្ដង